ឥឡូវខ្ញុំយកហើយនេះចង្វាក់ slew បងប្អូននេះហ្នឹងបន្ទាប់មកយើងទៅរើសសំឡេងយើងចុចចូលនេះមកប៉ក់មកយើងចុចសញ្ញាព្រួយនេះប៉ក់មកនេះហើយបន្ទាប់មកយើងចុចលេខ2នេះនេះប៉ក់មកនេះវាមកបង GM យើងចូលបង GM មកហើយខ្ញុំយកសំឡេងយូឡុងខ្ញុំមកធ្វើឧទាហរណ៍ឲ្យមើលមួយទៅដឹងបងប្អូននេះនេះយូឡុងប៉ក់មកហ្នឹងហើយបន្ទាប់មកយើងចុចអានេះហើយយើងតឡើងវាឡើងមកល្មមបងប្អូនណាតោះមកយើងនិចនិចយើងនិចឲ្យអស់មកនិចទៀតមកនិចម្ដងនេះនេះយើងដាក់95បងប្អូននេះ95ទៀងហ្នឹង95ទៀងបងប្អូនណាបាទ95ទៀងឃើញកោកបងប្អូនឃើញទេឬកោកកោករឹងរឹងរឹងវាយកពេលយើងលេងមួយចង្វាក់ slew ទៅវាអត់ព្រោះទេយើងឃើញវាកោកកោកបងប្អូនឃើញទេបាទខុសត្រូវខន្តីអភ័យទោសផងបងប្អូនវីដេអូមិនមែនការអួតអាងទេបងប្អូនជូនតាមការសំណូមពរណាសំណូមគាត់សំណូមពរខ្ញុំច្រើនណាហើយយើងបន្តមកយើងចុចអាកដាលបងប្អូននេះនេះអាកដាលនេះប៉កចឹងមកនេះនេះហើយយើងតឡើងវាមកដំបូងចង្កាវាចេញមកអញ្ចេះយើងចុចមកវាចេញមកអញ្ចេះបងប្អូនណាហើយតមកយើងអឺយើង take វាមក take មកដល់ដល់កន្លែងហ្នឹងកន្លែងពី effect ហ្នឹងមកបងប្អូនខ្ញុំធ្វើយ៉ាងបញ្ញាប់បញ្ញាប់ទីវីដេអូបាទខុសឆ្គងអីខន្តីអភ័យទោសផងបងប្អូនណាយើងខ្មែរដូចគ្នាអយើងធ្វើចឹងមកយើងនិចអស់និចហើយបន្តមកយើងយើងយើង save នេះនេះយើងចុច memory មកប៉កចុច memory ប៉កយើងយើងចង់ដាក់បងលេខ1យើងចុចលេខ1ប៉កតមកយើងចុច yes ប៉កតមកគេឲ្យយើង save ប៉កយើងមកដាក់នេះមកមកទៀតមកហើយនេះនេះនេះទៀតមកបាទយើង save សិនណាអត់តអស់រឿងបងប្អូនបាទបន្ទាប់មកយើងមកនេះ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 បងប្អូននេះ music finder នេះយើងចុចប៉កចឹងមកបាទចុចប៉កចឹងមកយើងយើងឃើញហ្នឹងយើងទុកហ្នឹងសិនយើងមកតេស្តនេះសិនធ្វើម៉េចឲ្យសំឡេងញូឡុងនៅលេខ1សិននៅលេខ1ហ្នឹងបងប្អូនណាបន្ទាប់មកសំឡេងយូឡុងនៅលេខ1យើងចុចអានេះចុចនេះសេប៉កចេះមកចុចលេខ1មកប៉កចឹងមកហើយវាចេញសញ្ញា yes មកយើងចុច yes មកយើងចុច save មកនេះ save ហ្នឹងដែលដែលទេអត់អីទេបងប្អូនណាស្រួលចំណាំទេបន្ទាប់មកយើងមើលភ្លើងនេះបើថាភ្លើងវាលោត2ចឹងហើយមានន័យថាបានសម្រេចហើយអញ្ចឹងដល់ពេលយើងចង់លេងពេលយើង save រួចរាល់ជាមួយចង្វាក់ slew ចឹងហើយយើងចង់លេងយើងចុចប្លុតអាភ្លើងមួយនេះបាទចុចប្លុតចឹងមកនេះបងប្អូនវារាងមានសំណើមជំនួយបន្តិចមកណាបងប្អូនណាវាមិនមែនអស់ចាយណាស់ណាបងប្អូនតែវាមានសំណើមរាងព្រោះរាងថាវាល្មមឯងបងប្អូនបាទបន្ទាប់មកយើងលេងមួយចង្វាក់បានរត់តែព្រោះលើដើមបងប្អូនណាបានវារត់តែជំនួយវាទាញគ្នាវាយឹតគ្នាឲ្យស្មើគ្នាមកវាលឺព្រោះវាអត់លឺកឆុងកឆាំងកឈិងកឆេងអីវាអត់លឺស្រួយបែកអីចោះបងប្អូនវាលឺមូលលឺសតុនអញ្ចឹងមកបាទវីដេអូនេះមានប៉ុណ្ណឹងបងប្អូនសូមអរគុណខណ្ឌខុសត្រូវខន្តីអភ័យទោសផងបងប្អូនណាបាទសូមជួយ share ទាំងអស់គ្នាបាទសូមអរគុណជម្រាបលា។